ុលាការនៅខេត្តប៉ៃលិនបានផ្ដន់ទោសបុរសម្នាក់ដែលចងជនរងគ្រោះទាំងគ្រួសារនៅក្នុងផ្ទះរួចដុតសម្លាប់ឲ្យជាប់ពន្ធនាគារអស់មួយជីវិតសាលាដំបងខេត្តប៉ៃលិននាព្រឹកនេះបានសម្រេចផ្ដន់ទោសបុរសម្នាក់ឲ្យជាប់ពន្ធនាគារអស់មួយជីវិតរួមទាំងការផ្ដាល់សំណងជំងឺចិត្តចំនួន70លានរៀលផងពាក់ព័ន្ធទៅនឹងសំណុំរឿងឃាតកម្មដោយយងក្នុងមួយដែលជនសង្ស័យរូបនេះបានចាប់ចងជនរងគ្រោះមួយគ្រួសារនៅក្នុងផ្ទះរួចដុតសម្លាប់ជនសង្ស័យមានឈ្មោះឆោមចំណានភេទប្រុសអាយុ32ឆ្នាំដែលមានទីលំនៅនៅក្នុងភូមិកូនដំរីឃុំអូអណ្ដូងស្រុកសាលាក្រៅត្រូវបានសមត្ថកិច្ចឃាត់ខ្លួនកាលពីថ្ងៃទី22ខែវិច្ឆិកាឆ្នាំ2014គឺក្រោយមួយថ្ងៃបន្ទាប់ពីជននេះបានចាប់ក្រុមគ្រួសារអ្នកលក់គ្រឿងទេសមួយមានឪពុកម្ដាយនិងកូនតូចអាយុ6ខែផងនោះដែលនៅផ្ទះក្បែរគ្នាចងដាក់នៅក្នុងផ្ទះរួចចាក់សាំងដុតសម្លាប់នៅក្នុងសវនាការជនសង្ស័យបានសារភាពថាខ្លួនពិតជាបានដុតសម្លាប់ជនរងគ្រោះទាំងគ្រួសារប្រកាសមែនដោយសារតែការខឹងសម្បាររឿងជនរងគ្រោះប្រាពាកសម្ដីឌៀមដាមមាក់ងាយព្រោះតែខ្លួនបានខ្ចីលុយចំនួន100,000រៀលគួរបញ្ជាក់ថាជនសង្ស័យគឺជាបងថ្លៃរបស់ជនរងគ្រោះពលគឺប្រពន្ធជនសង្ស័យត្រូវជាបងប្រពន្ធជនរងគ្រោះបង្កើតទោះជាយ៉ាងដូច្នេះក្តីក្រុមគ្រួសារជនសង្ស័យបានយល់ព្រមឲ្យចំពោះការផ្ដន់ទាទោសនេះដើម្បីជាការឆ្លើយតបចំពោះអំពើដ៏ឃោរឃៅរបស់ជនសង្ស័យ